សួស្តីបងប្អូនទាំងអស់គ្នាលោកគ្រូមានវីដេអូមួយទាក់ទងទៅនឹងការប្រើប្រាស់ align left align right center ហើយនឹង justify មានន័យថាយើងប្រើប្រាស់នៅលើ Microsoft Word ដែលអាចប្រើប្រាស់នៅខាងឆ្វេងកណ្ដាលខាងស្ដាំឬក៏បាទសងខាងអញ្ចឹងនៅពេលដែលយើងប្រើប្រាស់Microsoft Word មួយទាមទារយើងអាចប្រើប្រាស់ខាងឆ្វេងខាងស្ដាំឬក៏កណ្ដាលបានអញ្ចឹងកុំឲ្យខាត់ពេលគ្រូចាប់ផ្ដើមតែម្ដងបាទឥឡូវលោកគ្រូសូមសរសេរក្បាលលើតិចសិនទៅបាទឥឡូវយើងមើលអក្សរដូចជាវាឃ្លាតឆ្ងាយគ្នាយើង select វាមកបាទយើងចុចមកឆ្វេងឲ្យជាប់ទៅយើងអូសពីកន្លែងព្រះរាជាណាចក្រកម្ពុជាចុះមកក្រោមតែបើសិនជាយើងអត់ធ្វើអញ្ចឹងទេយើងចុច Control អក្សរ A បាទអញ្ចឹងយើងដូរ font វាបន្តិចសិនមកអញ្ចឹងនៅពេលដែលយើងដូរ font គឺយើងចុចនៅកន្លែងនេះបាទអញ្ចឹងខ្ញុំយកខ្មែរ Osmol Line ជើងគឺអក្សរហ្នឹងវាដកឃ្លាអញ្ចឹងយើងដើម្បីឲ្យអក្សរហ្នឹងវាគៀកគ្នាយើងចូលមកកន្លែងនេះបាទ line and paragraph spacing អញ្ចឹងយើងចុចលើនឹងមកពឹកមកហើយយើងយកលេខ1បាទចុចលេខ1ហើយវានៅតែអត់រួមទៀតអញ្ចឹងយើងចុចម្ដងទៀតបាទនេះយើងយកពាក្យ remove space after paragraph អញ្ចឹងចុចលើនឹងមកបាទអញ្ចឹងឃើញវា space របស់វាគឺគៀកគ្នាបាទបន្ទាប់មកនៅពេលដែលឥឡូវខ្ញុំចង់សរសេរអក្សរពី3បាទសាលារៀនយើងអញ្ចឹងចុះបាទរៀនយើងនៅក្នុងភូមិបាទយើងដាក់ភូមិតាំងក្រសាំងចុះឃុំតាំងក្រសាំងហើយដាក់ស្រុកមួយទៀតទៅស្រុកសន្ទុកបាទខេត្តខ្ញុំចុះបាទនេះការសរសេរលេខចុះនេះយកគាត់ថាជាគំរូបាទឥឡូវខ្ញុំសូមបាទ enter តិចមកចុះមកក្រោមអញ្ចឹងអក្សរបើសិនជាចង់ឲ្យវានៅខាងឆ្វេងគឺយើងយកពាក្យ align left គឺនេះឬក៏យើងចុច control អក្សរ L យើងចុច control អក្សរ L ក៏បានដែរបាទយើងចុចសាកមើលបាទឃើញវាមកខាងឆ្វេងតែបើសិនជាចង់ឲ្យវានៅចំកណ្ដាលគេថាបាទនេះចឹងយើងចុចកន្លែងកណ្ដាលមកបាទយើងថា center នៅកណ្ដាលអូខេរត់ចាំមកកណ្ដាលតែបើសិនជាយើងចង់វានៅខាងស្ដាំដៃបាទ align right យើងចុចលើកន្លែងមកតែបើសិនជាចង់ឲ្យវាមានថាពេញទាំងឆ្វេងទាំងស្ដាំគឺយើងយកប្រឡោះនេះបាទដែលយើងហៅថា justify ឬក៏ control J បាទអញ្ចឹងទៅពេលដែលយើងវាយឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំអាចចុចអក្សរមួយអញ្ចឹងអក្សរមួយទៅបាទនេះឃើញវារត់ពេញបែបនេះមានថាទាំងសងខាងបែបនេះបាទអញ្ចឹងសម្រាប់ការសរសេរអក្សរដែលកំណត់ខាងឆ្វេងឬក៏នៅខាងស្ដាំឬក៏នៅចំកណ្ដាលហ្នឹងគឺបាទអញ្ចឹងសូមបន្ថែមម្ដងទៀតបាទនៅខាងឆ្វេងនៅចំកណ្ដាលនៅខាងស្ដាំបាទនេះគឺ justify មានថាទាំងសងខាងអញ្ចឹងបើពេលដែលយើងវាយវាអក្សរវាទៅគឺវាលោតពេញតែម្ដងបាទទាំងឆ្វេងនិងស្ដាំគឺពេញបាទនេះគឺសម្រាប់ការបង្ហាញរបៀបតាំងអក្សរនៅខាងឆ្វេងកណ្ដាលឬក៏ខាងស្ដាំឬក៏សងខាងតែប៉ុណ្ណេះបាទអញ្ចឹងសូមអរគុណ